ត្រូវតែស្នេហ៍ជនជាទីមេត្រីបន្តពីលោកអ្នកបានរីករាយស្ដាប់នៅបទចម្រៀងមួយបទដែលមានចំណងជើងថាមួយសេហាយុទ្ធនាការចាក់វ៉ាក់សាំងជូនកុមារនិងយុវវ័យរួចមកឥឡូវនេះយើងបន្តទៅទស្សនានៅព័ត៌មានជាបន្តទីនេះគឺតកតងទៅនឹងអ្នកឆ្នៃម៉ូដលក្ខណៈ ជាមួយគ្នានោះផងដែរលោកអូលីវ៉ាគុងបានរៀបរាប់នឹងផ្ដល់របទសម្ភាសន៍តាមរយៈសារអេឡិចត្រូនិកជាមួយនឹងBTV យើងតកតងទៅនឹងការចាប់ដើមនៅក្នុងវិស័យសិល្បៈនេះគឺគាត់ជួបនៅបញ្ហាលំបាករួមជាមួយនឹងរឿងរ៉ាវជាច្រើនផ្សេងទៀតដូច្នេះកុំឲ្យខាតពេលយូរយើងទៅទស្សនានៅព័ត៌មាននេះទាំងអស់គ្នាតែម្ដងចា៎ ណេឆ្នៃម៉ូដហ្វេសិនកូនខ្មែរមួយរូបកំពុងទទួលបានការគ្រប់គ្រងពីសំណាក់ទស្សនិកជនតាមរយៈឈុតបែបហ្វេសិនជាច្រើនដែលលោកអូលីវ៉ាគុងបានឆ្នៃទន្ទឹមនឹងនោះការពីពេលថ្មីៗនេះក្នុងអ្នកនៃហ្វេសប៊ុកផ្ទាល់របស់លោកបានចែករំលែកនៅរូបភាពជាច្រើនសន្លឹកតាក់ទងទៅនឹងឈុតថ្មីមួយដែលមានឈ្មោះថាត្រីមច្ឆៈវាគឺជាឈុតមួយដែលតំណាងឲ្យជាអវតារទីមួយរបស់ព្រះវិស្ណុ គឺនៅពេលដែលព្រះវិស្ណុប្រែក្លាយជាត្រីធំមួយដើម្បីស្រោចស្រពសត្វលោកអមមកជាមួយនឹងរូបភាពទាំងអស់នោះលោកក៏បានសរសេរនូវពាក្យពេចន៍ជាច្រើននៅក្នុងនោះមានដូចជាយើងឆ្លោះកញ្ចក់គឺមើលឃើញខ្លួនឯងអ្វីដែលគួរយកឈ្នះគឺចិត្តខ្លួនឯងខន្តីនិងមានចិត្តសន្តោសប្រណីគឺអ្នកអាចយកឈ្នះដោយសេចក្តីថ្លៃថ្នូរជាទីបំផុត ប្រៀបដូចជាត្រីក្រមមួយដែលឆ្លុះកញ្ចក់បញ្ចេញរិទ្ធិមើលឃើញនៅភាពខ្លាំងឬខ្សោយរបស់ខ្លួនអ្នកដតីមិនអាចដឹងថាអ្នកខ្លាំងដល់កម្រិតណាឡើយដូច្នេះកុំខ្វល់សម្ដីអ្នកដតីចូលបន្តក្តីសុបិនរបស់អ្នក Be your own label ជាមួយគ្នានោះផងដែរលោកក៏បានផ្ដល់បទសម្ភាសន៍តាមរយៈសារអេឡិចត្រូនិក Telegram តាក់ទងទៅនឹងការចាប់ផ្ដើមក្នុងវិស័យឆ្នៃម៉ូដរបស់លោកជួបបញ្ហាជាច្រើនដែលលោកនៅតែអាចជំនះនិងបន្តធ្វើការងារដែលខ្លួនស្រឡាញ់ដោយមិនហត់តាក់ទងដែលចាប់យកវិស័យមួយនេះដោយសារតែមានចិត្តស្រឡាញ់យូរតាំងពីក្មេងតាំងពីរៀនថ្នាក់ទី 5 ទី 6 គឺចេះឆ្នៃចេះគូររូបចេះ ផ្កាដិនអីចឹងប៉ុន្តែឡើងថាវាអវ័យហ្នឹងគឺជា fashion designer ឯងរហូតដល់ទៅប្រទេសអ៊ីតាលីបានជុលតិចក៏ធ្លាប់រៀនកាត់ដេរដែរតែរៀនបានតែប្រហែលជាមួយអាទិត្យទេនៅពេលដែលខ្ញុំចាប់ផ្ដើមធ្វើអវ័យដែលដឹងតែខ្លួនឯងស្រឡាញ់អានេះគេថារឿងរកផ្លូវខ្លួនឯងឃើញស្គាល់តែខ្លួនឯងជានរណាអញ្ចឹងពេលដែលធ្វើទៅទោះលំបាកទោះអត់ឃ្លានអីមិនក៏គឺយើងសប្បាយចិត្តនៅអវ័យដែលយើងមានហ្មងបានថាសប្បាយចិត្តនៅអវ័យដែល
្រុមហ៊ុន ABC អឺហើយនឹងម៉ូតូ Honda ហើយ design ឲ្យ The Mask Singer ហើយខ្ញុំ design ឲ្យតារាល្បីល្បីជាច្រើនដូចជាមានសុខសុភា Ada Nikki ហើយនឹងនិយាយទៅជាច្រើនទៀតគ្រាន់ថាអ្វីដែលខ្ញុំធំធំខ្ញុំចាប់យកមានសុខសុភា Ada និង Nikki លោកក៏បានបញ្ជាក់ដែរថាការធ្វើឈុតនីមួយៗគឺមានការលំបាកខ្លាំងណាស់មិនងាយស្រួលទេណាមួយគឺលោកផ្ដោតខ្លាំងបំផុតនោះគឺប៉ះពាល់ដល់សង្គមដែរទេហើយការច្នៃម៉ូដនីមួយៗគឺមានការចំណាយថវិកានិងពេលវេលាច្រើនណាស់តែអ្វីដែលលោកធ្វើគឺការលះបង់និងការស្រឡាញ់ជាមួយនឹងការងារនឹងលោកបន្តទៀតថាស្នាដៃកន្លងមកលោកគឺកម្រមានអ្នករិះគន់ភាគច្រើនគឺសិតតែគ្រប់ត្រួតលោកហើយពេញចិត្តស្នាដៃលោកយ៉ាងខ្លាំងរហូតដល់មានថាបានទូរទស្សន៍ធំៗជាច្រើនឬក៏អ្នកសារព័ត៌មានតាម Facebook និងក្រុមហ៊ុនបានសុំលោកសហការជាមួយផងដែរហើយសប្បាយចិត្តនៅពេលដែលខ្លួនបានធ្វើនៅអ្វីដែលខ្លួនបានធ្វើ